សេចក្តីជូនច្បទីមិត្តរៃនៅថ្ងៃច័ន្ទសប្តាហ៍នេះប្រទេសអូស្ត្រាលីបានប្រកាសទទួលស្គាល់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 របស់ Janssen-Siemens និងវ៉ាក់សាំងងារ Covaxin ដើម្បីត្រុសត្រាយផ្លូវទៅទួលអ្នកដំណើរមកពីអន្តរជាតិលັ້ງវិញដែលនឹងកលលនេះប្រហែលខែខាងមុខទៀតខណៈនៅក្នុងខែវិច្ឆិកានេះគឺជាពេលដែលប្រជាជនអូស្ត្រាលីដែលបានចាក់វ៉ាក់សាំងពេញលេញរួចរាល់អាចចាប់ចេញទៅក្រៅប្រទេសបានលັ້ງវិញ ប្រទេសអូស្ត្រាលីនៅថ្ងៃច័ន្ទទី1ខែវិច្ឆិកាឆ្នាំ2021នេះបានប្រកាសទទួលស្គាល់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 របស់ចិនឈ្មោះថា Sinopharm និងវ៉ាក់សាំង India Covaxin ដើម្បីទ្រតរាយផ្សព្វផ្សាយទៅទូទាំងអ្នកដំណើរមកពីអន្តរជាតិឡើងវិញដែលនឹងកាត់ឡើងនៅប្រមាណខែខាងមុខទៀតគណៈអ្នកក្នុងខែវិច្ឆិកានេះគឺជាពេលដែលប្រជាជនអូស្ត្រាលីបានចាក់វ៉ាក់សាំងពេញលេញរួចរាល់អាចចាញ់ទៅក្រៅប្រទេសបានឡើងវិញនេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន Australia ABC នៅរសៀលថ្ងៃ ចានការចោបញ្ជីខាងលើនេះត្រូវបានទទួលស្គាល់ដោយរដ្ឋបាលតំនិញវិជ្ជសាស្ត្រនៃប្រទេសអូស្ត្រាលីហៅកថាថា TGA កិត្តិមតលនឹងពេលនេះអូស្ត្រាលីបានទទួលស្គាល់វ៉ាក់សាំងចិនចំនួនពីរហើយនោះគឺ Sinovac និង Sinopharm TGA បានអោយដឹងទៀតថាការស្រាវជ្រាវជិតនេះនឹងជួយសម្រួលដល់ការវល់ត្រឡប់របស់និស្សិតអន្តរជាតិដែលបានទទួលថ្នាំបង្ការផ្សេងផ្សេងគ្នាមកកាន់ប្រទេសអូស្ត្រាលីវិញបន្ថែមពីនេះទាំងគណៈកម្មការជំនាញនិងមិនជំនាញក៏នឹងងាយធ្វើដំណើរមកកាន់ប្រទេសដីកះនេះផងដែរ ក៏បញ្ជាក់ផងដែរថាកាលលមកនេះប្រទេសអូស្ត្រាលីបានអនុម័តទទួលស្គាល់វ៉ាក់សាំង Pfizer, Moderna, AstraZeneca និង Johnson & Johnson ដែល Like សម្រាប់វ៉ាក់សាំង रूसी Sputnik និងវ៉ាក់សាំងចិនមួយចំនួនទៀតរបស់ក្រុមហ៊ុន CanSino កំពុងស្ថិតនៅក្នុងការត្រួតពិនិត្យនៅឡើយដោយសារតែកង្វះតំណែងសម្រាប់ការចាក់វ៉ាក់សាំងបង្ការ COVID-19 នៅក្នុងស្រុកវិញគឺអូស្ត្រាលីសម្រេចបាន35.6%ហើយដោយនៅក្នុងនោះប្រជាជន16.5%គឺស្មើនឹង60 បានកដាក់សញ្ញា1%នៃចំនួនប្រជាជនសរុបបានទទួលការចាក់គ្រប់ដូសបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ